ថាកុំឈឺកុំឈឺជាស្រីស្រីស្រីទាំងអង្គមិនស្មើនឹងយើងទេស្រីមួយណាក៏ដូចមួយណាដែរកុំស្នេហ៍បើយើងស្នេហ៍យើងត្រូវតែប្រយ័ត្នមែនទេយប់លងដេកមិនដែលលក់ទេដល់ម៉ោងដល់អុយមិនដេកមិនអុយទេខុសគេខុសឯងដល់ព្រឹកលើកមក7 8បើកភ្នែកមិនចង់រួចមិនក្រោកមិនចង់ក្រោកទេនៅដេកចំតិតក្តិតដល់ម៉ោង2 10មក10ទៀតជីវិតលើបរបស់ខ្ញុំរាល់ថ្ងៃខ្ញុំចង់បែកស្មារតីខ្ញុំពិបាកចិត្តខ្លាំងខ្ញុំអត់ដឹងថាខ្ញុំត្រូវហនណាគេខ្ញុំអត់ដឹងថាខ្ញុំត្រូវត្រឹងណាខ្ញុំនិយាយបាទធួខ្ញុំសុបិតតាពួកម៉ាក់ក៏យកមានដែរខ្ញុំហងាយខ្ញុំឈួតនឹងហ្គេមសម្បីតាពួកម៉ាក់ខ្ញុំអត់មានដល់ពេលខ្ញុំពិបាកចិត្តខ្លាំងពេលដែលយើងស្រឡាញ់គេតឯងយូរយូរទៅប្រកាសជាយើងឆ្អែតនៅក្នុងការស្រឡាញ់ធម្មតាស្នេហាតើតមាន2នាក់យើងមានមនុស្ស2នាក់ស្រឡាញ់គ្នាទៅវិញទៅមកទើបស្នេហានឹងរឹតតែការឡើងការឡើងតែបើមិនយើងស្រឡាញ់គ្នាតឯងស្រឡាញ់គេតឯងវាប្រកាសជាយូរយូរទៅវាអាចនឹងឆ្អែតមួយកចោអីហិតមុតអានេះហិតមុតហ្នឹងហើយហ្នឹងហើយឲ្យតបមកអឡោះវាសិនចាអញ្ចឹងតោះកាត់កញ្ចក់ចេញអញ្ចឹងអត់កាត់វាចាំចំកញ្ចក់វាមុតឡើយតោះមកយើងកាន់នៅចុងវាបាទបាទទី3តាទី